ពេលដែលលេងផុកជំនន់ដូកំពិនតែខាតដើរឈោកឈោកឈោកមើលទៅទូរស័ព្ទពេកសូមមេត្តាមើលលើផងពីព្រោះមានមនុស្សដើរលើផ្លូវជាមួយនឹងគ្នាអបកាត់យោថ្ងៃមិញវាដើរចាប់ផុកជំនន់ដែលវាសត្វតែវាអត់មានដើរមើលលើលេងដើរຕົកមកហើយមកទៅហឹងមកI'm a big, get that choice.